nhớ phảiบอกกันถูเนี่ยดอกนี้ช่วยไลค์ช่วย subscribe ช่วยสัญญากันดังอันมินดับใบมือเรื่องไกด์พเนจบอกก็เรื่องจับแฟนจะตีสลันอย่าบอกแอดมินเนี่ยดอกนี้บรสมตีนเหมือนเนี่ยนี่ฮะคือแคลคลวนปีมา5เสถีคลายเตยจีเนี่ยสมตีนโดยซาตากาชื่อเจ้านังตกจัดเริ่มมนุษย์ได้เด็กคลวนสลันคลางเปงตีบอมพอดนะคลวนไอเตยแคลเตยจีจนปีกาพเนจคลายเตยจีบรสมตีนจามทนอลให้กรอนแต่โกนเกดูลซอกเกจาวประการทำมนุษย์ปีกาพเนจเฟยโกนเกดูลจงบรรจับบันเคยนังท่าโอโกนแต่เฟยเอาดูลนั้นคือจีโกนระบาดเดินปะปนคลวนไอจีมวยสหายสมันให้เนี่ยดอกนี้ดังทำมาจีคือเลี้ยบองกายพเนจดำใบปะปนแต่ปะปนนั่นคือก็เหาะซาโยกายพเนจตั้งแต่เอาปรับสิงให้มันตายปนนอกอันเฟยกวาดคลายเตยจิตเนี่ยสมตีนจนปีกาพเนจดังบกสำหรับกอดตีนเทวดาเท้าอันนั้นตัดดังดอลก้อยไอ้รูมาดองตีนติดเจ้าปีนังหายความตัดดังคลุนแต่คลุนไอ้รูมาดองตีนแต่เตยจะบัดก้อนเนียงส่วนนั่งคลางเหมือนเต้นจะใบก็ขณีซึ่งแต่สลับได้สายเนี่ยดอกขณีคังเป๊กกลมกวนเป๊กมันเนื้ออักกระเป๊กกวาดได้ปีมนกวาดสมานแต่เนียงส่วนนั่นคือปีกาพเนจแมนกวาดตายแต่จืดตกจัดเกจังเตอร์หายกวาดกระสกจัดแล้วบองพเนจแต่งกูระบอกคลุนไอเนี่ยเอาตัวสไลเดอร์คลุนสลันหายจำกระเวกกัดกายพเนจได้ส้มเกแมวโดยฐานเนี่ยบริจาคแมวแต่เทียนเป็นเนียงส่วนนั่นอันมีปีกาพเนจที่เนี่ยดอกขณีคือตัวโปรดบอกยืงกว่าอัดดังจังหายดัตเปบานจับประดามชีวิตมาดองติดกอดกับปรับทั้งจำใบทั้งไงที่จำกอดประดูกายพเนจเอาตัวโปรยืงกอดประชาโหลดกอดดังทำเหมือนนั่งอันมีปีกาพเนจปันได้กอดกับโยระบหมดสูตรเตอกับเรียมกับไฮเตอโลเตอจุลุจังทั่วอ้อยเหมือนนุ่งนั่งไพ่สลันคลางเหมือนเต้นในดอกนี้บอมเหนือปีกาพเนจก็คือประกาศเชียมันเปรตพเนจที่ให้กอมดังไทยกิโยไอมันจะโลพ่อปันได้เหมือนนี่คือปีกาคลายให้ประเดี๋ยวนั่งดังมองท่าเหมือนนั่งกับเหาะบอกประกอดตามปัตตะเกียขวดจังบานกายพเนจระบอกกวาดนั่งโยแต่เอาสหายสมันระบอกเกตายปนเองจังให้เกก็เหาะแต่คลุนเกนั่งคือมือเหมือนเคยปีกาพเนจตะกาเวียการกายพเนจจังตัวประระบอกยืนเนี่ยดอกนี้กอดจับบานท่าเปลนั่งก็คือเกี่ยวกอดสีใบชกายสีจันไหนชกายนะจังบานตัวประระบอกยืนนั่งกอดกระซองสักวิ่งเอาสีจันไหนชกายวิ่งโดยขณีได้ในทั้งไงแต่ตัวประระบอกยืนพร้อมปกกายพเนจเอาเนี่ยดอกนี้วิกดฟูบาตัวประวิ่งมาดองเตียเอาสีจันไหนชกายให้เกี่ยวกับเตอสบายซอยซอกจมูกนั่งอาศัยเกอาศินมังเดี๋ยวดอกนี่เตอซอยซอกสบายจมูกนี่เฟอโดยเชี่ยริจรีนะหายตัวประระบอกยืนกอดกับเฟอจีปีกาพเนจดำใบเอาปีเนี่ยนั่นคือสกับจัดจังนะคือจืดจะทั้งตัวประระบอกยืนปีกาพเนจเปิดแมนหายเก็บประคองไอตู้โปรยึงสิเน่ประกอบเพียหนประกอบกรมหนประกอบไอเอาตู้โปรบยึงก็ประดับไม่ได้ตามเปิดไอกระซาถึงอ๋อคือกอดบานเตรียมรู้จิตสลายกอดดังแท้มนุษย์นี้ฮะคือประกอบจิตเฟือบาปกอดยังให้กอดมันเอามนุษย์นี้นั่นคือบานจัดหนุตีกอดสกจิตเฟือจิปีกาพเนจเอาไว้ดำจะดำแทะมาระยะเราหดดัดไงแต่เกมาลาตีมตีโยสิจิเน่กรุบกรมหนโยเตยเนี่ยดอกนี้ตู้โปรบยึงก็อัดหมดได้ยังดัตเปบานสิกรุบกรมคือตรักดอสไลบอมโนลจมูกน้ำมาจ้าบอมโนลจิจารโรยเลียนให้สู้ทามีลัตถพิษซองให้คืออัดมีนี่เป็นนักบรรทุกประระบอกยืงก็ดอกอักไซจองภายในนังเจนมาวิ่งมองเกิดได้กิจการประกันทางแจ้งคือโยปีข้างซื้อฮาวตึกซื้อฮาวกิจมาจากกรมหนขยำเหมือนจะมาจากกรมหนเนี่ยฮัดไอเตอร์มาตีบ่มนอปีขยำตู้โปรกระทั่งเพลเจอร์เหมือนยังคือกลายคลุนไอจีมาจากกรมหนเนื้อสินมันคือจะมาจากกรมหนปีโปรไอเกบันบักคอมขยำเอาสินเย่ประกอบสตรอปสบัตเตอร์เกเอาให้โดยชนะหายขยำมันแปะปอนไอจมพูบ่มนอมูนิเตจังเนี่ยดอกนี้อาซื้อฮาวสินมังนั่นนะคือในปีนี้คือวิอัดมีลัตถเพียบไอในขนมการเราลุยมาซองหรือบ่มนออันนั้นไงเนี่ยดอกนี้ให้ก็ต่างออกนี้กลมชกอลนะแต่ให้ไอบานจีวิมีเรื่องการล่างได้แซ่ใต้สมัยคลุนตอนนั่นไงคือบานแต่ดามโยกรมหนระบอตัวโปรเตอร์เติมตัวโปรยังแต่เละบ่มนอลนังเอาอะไรนี่คลุนไอขมินลัตถเพียบซองบ่มนอลเกเต้หายมาจับบ่มนอลนั่นคือตามตีสัดโดยสกอต่างหมายขมินเอาการหยีขมินเอาการตอวาขมินเอาการขนมการดอกคลุนจังหายตัวโปรระบอยืนนั่งกอดกับบ้านมาจุมาได้ขมินปรับมาได้ขมินแบบนี้แบบนู้หายปกติลุยเอาใจปกติการตันนี้กีเอาใช่ไหมใต้การตันนี้กีแต่งอ้อน้องสดแต่จีบ่มนอลเล่นเนี่ยดอกนี่มันเป็นจีการตันนี้กี
free អីទេហើយអាប្អូនថ្លៃនោះក៏អញ្ចឹងដែរដីឲ្យលុយតទិញដីផ្ទះសម្រាប់រៀបការប្រពន្ធចុងបញ្ចប់លុយនឹងសិតតែជាលុយដែលមាននៅក្នុងកងធនាគាររបស់នាងស៊ន់ទាំងអស់នឹងឯងហើយនាងស៊ន់ហ្នឹងគឺខំប្រឹងរកលុយដើម្បីផ្គត់ផ្គង់ប្រុសដែលខ្លួនស្រឡាញ់គិតទៅអ្នកនរគ្នាប្តីជាមនុស្សល្អមានសមត្ថភាពសង្ហាប្រកែមានទ្រព្យប៉ុន្តែប្រពន្ធបែរជាមិនស្កប់ស្កល់ទៅស្រឡាញ់ប្រុសដតីសុខចិត្តមានសហាយមានស្មន់ហើយរងទុក្ខលំបាកវេទនានិងទ្រព្យសម្បត្តិហើយទាំងប្តីខ្លួននឹងស្រឡាញ់ខ្លួនស្ទើរលេបរហូតដល់ហ៊ានលះបង់កាយភ្នែកឲ្យទៀតប៉ុន្តែមនុស្សស្រីនឹងគេហៅថាមនុស្សខាតលក្ខឬក៏មនុស្សដែលគ្មានសំណាងមនុស្សកម្មក្រាស់អ្នកនរគ្នាអញ្ចឹងហើយគឺឥឡូវនេះរងទុក្ខវេទនាធ្ងន់ធ្ងរណាស់ត្រូវរដូចថាស្វែងរកជំនួយស្វែងរកលុយស្វែងរកទ្រព្យដើម្បីដោះស្រាយបញ្ហាហ្នឹងតែវាដោះអត់ចេញអ្នកនរគ្នាគឺវាដោះអត់ស្រួលសោះហ្មងមិនដឹងថាត្រូវធ្វើយ៉ាងណាឲ្យវារួចខ្លួនបានណាតែវាដោះទៅវារួចខ្លួនមិនរួចដល់ហើយអញ្ចឹងទៅអ្នកនរគ្នាក៏មកអង្វរទូប្រុសយើងឲ្យជួយទូប្រុសរបស់យើងគាត់អត់ជួយគាត់ថាហេតុអីមិនគាត់ត្រូវជួយអញ្ចឹងហើយគាត់ថាចេះសម្រាប់មនុស្សស្រីដែលផិតក្បត់គាត់ហើយស្រាប់តែមកសុំជំនួយពីគាត់ដើម្បីបរុប្រុសរបស់ខ្លួនហើយសួរថាគាត់ទទួលយកបានទេគាត់ទទួលយកអត់បានទេអញ្ចឹងហើយបើចង់ឲ្យគាត់ជួយបានតែឥឡូវធ្វើតាមលក្ខខណ្ឌរបស់គាត់ទៅទូប្រុសរបស់យើងអ្នកនរគ្នាគាត់ធ្វើទរណកម្មលើពួកនេះខ្លាំងជាងនឹងទៀតខ្លាំងជាងរាប់រយពាន់ដងដោយហេតុថាអានេះគេហៅថាចេះដោយគំនុំដោយការគុំគួនដោយការសងសឹកធ្វើឲ្យមនុស្សម្នាក់ហ្នឹងហ៊ានធ្វើសពគ្រប់បែបយ៉ាងតែម្ដងហើយសម្រាប់អាស៊ីនមឹងអ្នកនរគ្នាមកចាប់បំណុលតាមវាយតាមធ្វើបាបខ្លាំងមែនតើរហូតដល់ធ្វើឲ្យនាងស្វាន់ហ្នឹងណាគេក៏សម្រេចចិត្តថាគេនឹងមករស់នៅជាមួយទូប្រុសយើងម្ដងទៀតអញ្ចឹងអ្នកនរគ្នាមកនេះណាគឺមិនមែនមកដោយក្តីស្រឡាញ់ទេមកដើម្បីបោកប្រាស់ទូប្រុសរបស់យើងដើម្បីបានលុយទៅជួយសហាយស្មន់របស់ខ្លួនពេលនឹងសហាយស្មន់អ្នកនរគ្នាក៏បានមកតាមរនាងនេះដល់ផ្ទះសួរតាហេតុអីនាងបោះបង់ចោលគេឲ្យមករកប្តីចាស់វិញទូស្រីថាបើខ្ញុំមិនធ្វើអញ្ចឹងខ្ញុំមានបំណុលលុយឯណាជួយដោះស្រាយបំណុលរបស់បងប៉ុន្តែគេទាំងពីរនាក់មិនបានដឹងខ្លួនថានៅក្នុងបន្ទប់នេះគឺមានកាមេរ៉ាបង្កប់នោះទេអញ្ចឹងក៏ដេកជាមួយគ្នាយ៉ាងមានក្តីសុខចឹងហើយគេក៏សប្បាយរីករាយធម្មតាទូប្រុសរបស់យើងគាត់មកតអ្នកនរគ្នាតែគាត់ធ្វើដូចជាគ្មានរឿងអ្វីកើតឡើងអញ្ចឹងហើយធ្វើឲ្យនាងស្វាន់នេះណាវាគិតស្មានមកដល់ថាទូប្រុសយើងឥឡូវចង់ធ្វើអីឲ្យប្រកបពេលខ្លះប្រៀបដូចជាមនុស្សដែលសាហាវជាមនុស្សគួរឲ្យខ្លាចជាមនុស្សដែលមិនហ៊ានសឹងតែមិនហ៊ានចូលចិត្តវាមានចំណុចគួរឲ្យខ្លាចច្រើនមែនតើប៉ុន្តែអ្នកនរគ្នាแล้วឃើញថាខ្លួនឯងនឹងវាត្រូវការលុយគេខ្លាំងពេកអញ្ចឹងហើយនាងជន់នេះក៏ព្យាយាមទ្រាំព្យាយាមអត់ធ្មត់ទូប្រុសយើងក៏ដឹងក៏ថាចេះមនុស្សដូចនាងមិនចោលក្បួនពិតមែនណាអារឿងសហាយស្មន់ផិតក្បត់ប្តីខ្លួនឯងហ្នឹងឥឡូវនេះណាសហាយស្មន់ត្រូវគេវាយប្របាក់ជើងមកទៀតហើយក៏ខឹងគុំគួននឹងទូប្រុសយើងចង់សងសឹកនឹងគេសងមិនបានអ្នកនរគ្នាគេមានលុយគេមានទ្រព្យគេមានសមត្ថភាពគេសង្ហានៅពេលដែលកៅភ្នែកនឹងអវយវៈកោសិកាគេមានគ្រប់គ្រាន់អញ្ចឹងហើយគឺគេមិនអាចចាញ់យើងបានទេជីវិតមុនណាគេលះបង់គ្រប់បែបយ៉ាងដើម្បីអ្នកទាំងពីរតែអ្នកទាំងពីរបែរជាធ្វើបាបគេហើយសម្លាប់គេទៀតដណ្ដើមគ្រប់បែបយ៉ាងគេទៅទៀតឥឡូវនេះទូប្រុសយើងគាត់ប្រាប់ឲ្យដឹងថាកែភ្នែកដែលឯងបានយកទៅនេះមិនមែនកែភ្នែកគាត់ទេហើយជាកែភ្នែកអ្នកណាមកពីណាគាត់ក៏មិនប្រកាសដែរអញ្ចឹងហើយគឺឯងភ្លឺបានតែរយៈក្រោយភ្នែករបស់ឯងនឹងមានបញ្ហាត្រឡប់វិញដោយសារកែភ្នែកហ្នឹងគឺវាអត់សមវាសមស្របទៅនឹងរាងកាយរបស់មនុស្សពេលនោះហើយនាងជន់គេអោបទូប្រុសឡើងជាប់សូមឲ្យទូប្រុសយើងជួយអញ្ចឹងណាទូប្រុសថាគាត់ជួយបានប៉ុន្តែត្រូវស្រែកថាអាស៊ីនមឹងហ្នឹងគឺជាបរោះចូលមកចាប់រំលោភវាទីបំផុតស៊ីនមឹងគឺជាប់គុកមួយជីវិតពីបទរំលោភខ្សែផ្សន្តិវៈអ្នកនរគ្នាហើយនាងជន់នេះណាគេក៏មានកូនជាមួយនឹងអាស៊ីនមឹងហើយគេប្រាប់កូនគេថានេះប្រភ្នោរបស់ប៉ាកូនហើយកូនត្រូវចាំឃាតករដែលសម្រាប់ប៉ាកូនគឺជាទូប្រុសរបស់យើងសឺហៅអ្នកនរគ្នាពេលហ្នឹងហើយម្ចាស់បំណុលនៅតែតាមទីបំណុលអត់ឈប់គេថាចេះមនុស្សស្លាប់បាត់ហើយហេតុអីត្រូវមកទីបំណុលពីគេគឺដោយសារនាងជាប្រពន្ធពីព្រោះអីទូប្រុសរបស់យើងហើយនាងមិននៅជាមួយមែនប៉ុន្តែមិនមែនជាប្រពន្ធទៀតទេឥឡូវអ្នកនរគ្នាមិនលុតចកងវល់ទូប្រុសយើងដើម្បីឲ្យទូប្រុសរបស់យើងនេះជួយសមបំណុលជួយដោះបំណុលគេថាកូនប្រុសនឹងគឺជាកូនប្រុសរបស់ទូប្រុសប៉ុន្តែអ្នកនរគ្នាដឹងមិនទេទូប្រុសរបស់យើងហ្នឹងគាត់ដឹងគាត់ថាមិនមែនកូនគាត់ទេទាំងម៉ែទាំងប្អូនថ្លៃហ្នឹងគេមកគម្រាមកំហែងទូប្រុសរបស់យើងគេថាចេះឯងធ្វើជាឪគេរបៀបណាបានបដៅឲ្យប្រពន្ធកូនរស់នៅលំបាកទូប្រុសរបស់យើងថាខ្ញុំភ្លេចប្រាប់ទៅកូនហ្នឹងមិនមែនជាកូនរបស់ខ្ញុំទេកូនហ្នឹងគឺជាកូនរបស់ស៊ីនម៉ឹងតាមពិតតែយាយនេះក៏យ៉ាប់ដែរណាតាំងពូជបានន័យថាពេលឃើញកូនស្រីដើរខុសកន្លងខុសផ្លូវម៉ែមិនបានបដៅទូនមានអប់រំកូនទេតែបែរជារីករាយនឹងទង្វើរបស់កូនហើយជំរុញកូនបន្ថែមអញ្ចឹងនៅពេលដែលកូនធ្លាក់ចូលរ
បណ្ដៅវឹបម៉ែហ្នឹងគឺអត់មានគិតថាកូនឲ្យដឹងខ្លួនភ្ញាក់ខ្លួនមកវិញអត់ទេគឺគិតតែពីជំរុញគ្នាបន្ថែមបន្តទៀតអញ្ចឹងដល់ពេលចុះនរោអត់មានអ្នកណាជួយអ្នកណាបានទេសូម្បីតែមនុស្សដែលមានចិត្តធម៌សប្បុរសដូចជាព្រះក៏នៅតែខ្លាចទៅជាមនុស្សអាក្រក់មិនព្រមជួយសម្រួលអ្វីទាំងអស់រហូតដល់ចុងក្រោយនេះ DNA បញ្ជាក់បានឃើញច្បាស់ថាកូននឹងមិនមែនកូនរបស់តួស្រីកូនតួប្រុសរបស់យើងទៀតជាកូនរបស់ស៊ីនម៉ឹងទៀតអ្នកនរគ្នាអញ្ចឹងហើយគឺចង់មកគំរាមកំហែងគេមិនបើមិនមែនកូនគេផងហ្នឹងអញ្ចឹងហើយដល់វេនតួប្រុសរបស់យើងចាប់ដើមប្តឹងយាយហ្នឹងនឹងនាងស៊ីនស៊ុនឈួនហ្នឹងអាប្អូនថ្លៃនេះគាត់ចាប់ដើមគាត់ដាក់ពាក្យប្តឹងហើយព្រោះរឿងនេះអ្នកនរគ្នាគឺគេអត់ប្រើអំពើហិង្សាទេគេប្រើច្បាប់មកដោះស្រាយបញ្ហាអ្នកឯងធ្វើខុសអ្នកឯងត្រូវប្រឈមមុខចំពោះមុខច្បាប់មិនមែនករណីខ្ញុំត្រូវទៅឆ្លោះប្រកែកទាស់ទែងជាមួយនឹងឯងទេអញ្ចឹងគឺក្នុងរឿងនេះគឺលេងមកសាហាវហ្មងអ្នកនរគ្នាចង់ខ្លាំងក៏ខ្លាំងមិនរួចដែរហើយឥឡូវនេះណាប៉ូលីសគេក៏បានមកចាប់ដល់ផ្ទះដល់កន្លែងទៀតទាំងម៉ែទាំងកូនទាំងប្អូនថ្លៃនេះគឺរកផ្លូវរត់អត់រួចទេអ្នកនរគ្នាអើយហើយនាងស៊ន់អ្នកនរគ្នាចង់បញ្ចប់ស្អីក៏អត់សេះសល់ដែរគឺធ្លាក់ខ្លួនលំបាកហើយត្រូវបានជីតានឹងវាយហើយបដិញចេញពីគ្រួសារទៀតដោយសារអីចរិតអន់បង្កបញ្ហាធ្វើឲ្យគ្រួសារមានភាពអាម៉ាស់ពួកគេប្រកាន់អ្នកនរគ្នាបើថាគ្រូអ្នកណាដែលធ្វើឲ្យគ្រួសារមានភាពបាក់មុខមានភាពអាម៉ាស់ធ្លាក់ចុះហើយអញ្ចឹងហើយក៏គឺត្រូវបានគេបដិញចេញពីគ្រួសារគេអាចបានຕົកទេបានន័យថាគឺពោពេញដោយភាពអាត្មានិយមពេលមានសុខរត់រកគ្នាពេលមានទុក្ខរត់ចោលគ្នាហើយឥឡូវនេះខាងនេះខំប្រឹងដើររលួយគ្រប់ទីកន្លែងប៉ុន្តែគេបែរជាបោកប្រាស់ទៀតណានាងស៊ន់នេះណាលួយដែលបានមកសិតតែជាលួយคล้ายទាំងអស់អត់ដែលសែកស្អុយអញ្ចឹងគឺត្រូវចង់បញ្ចប់ខ្លួនឯងខ្លាចទៅជាអ្នកជាពាក់បដលគេហើយនៅពេលនេះណាគឺរឿងក្តីឡើងតឡាការហ្នឹងគឺចាញ់ក្តីទូប្រុសយើងទៀតអញ្ចឹងនាងស៊ន់នេះគឺអស់អាលីងស្អីក៏មិនសេះសល់ដែរអ្នកនរគ្នាទាំងម៉ែទាំងកូននេះរហូតដល់ធ្លាក់ខ្លួនខ្លាយទៅជាជនអនាថាដែលមិនមានអ្វីជាទីពឹងមិនមានអ្វីជាការជ្រុំជ្រែងផ្លូវចិត្តអីទេខ្សោះអស់ហើយស្ងាត់អស់ហើយទៅអស់អាលីងហើយស្អីក៏អត់មានដែរដល់អញ្ចឹងទៅអ្នកនរគ្នាតឡាការគេកាត់ក្តីឲ្យចាញ់ទៀតណាសម្បីតែបំណុលក៏គ្មានលទ្ធភាពសងគេដែរហើយសួរតាហេតុអីបន្ទូប្រុសធ្វើអញ្ចឹងអ្នកនរគ្នាបើជីវិតមុនណាយើងមានក្តីមេត្តាចំពោះគេខ្លះគេក៏មិនដាច់ធម៌មេត្តាដល់ថ្នាក់នឹងដែរប៉ុន្តែអានេះជីវិតមុនហ្នឹងគឺយើងគ្មានធម៌មេត្តាសោះឥឡូវនេះណាទៅដល់កន្លែងណាក៏ខុសទៅដល់កន្លែងណាក៏ខុសដល់តែពេលដឹងតែខ្លួនឯងខុសដល់ថ្នាក់នឹងហើយចង់ត្រឡប់ក្រោយវាទៅលេងរួចពេលវេលាវាដើរហួសឆ្ងាយរហូតដល់នាងនឹងចង់សម្លាប់ខ្លួនតាម៉ែថាគុំសម្លាប់ខ្លួនកូនណាកូនគួរតស៊ូឡើងមនុស្សយើងវាមានចាញ់មានឈ្នះចឹងឲ្យកូនត្រូវប្រឹងប្រែងពេលហ្នឹងអ្នកនរគ្នានាងស៊ន់នេះក៏បានដូចថាទៅដល់ផ្ទះចឹងណាក៏ឃើញអាលិខិតមួយដែលជាលិខិតឈឺចាប់តាក់ទងនឹងជីវិតប្តីប្រពន្ធគេណាគេក៏ចាប់ផ្ដើមនៅឃើញថាគេទៅសងសឹកទូប្រុសទៅជួលមនុស្សឲ្យចាប់គំរាមកំហែងទូប្រុសរបស់យើងសម្រាប់ទូប្រុសយើងចោលគំរាមកំហែងទាយកលុយយកប្រាក់ប៉ុន្តែទូប្រុសរបស់យើងអ្នកនរគ្នាគាត់មិនល្ងងទេគាត់ឆ្លាតណាស់ពីមុនគាត់ល្ងងព្រោះគាត់ជឿជាក់លើការស្រឡាញ់ជឿជាក់លើស្នេហាជឿជាក់លើជីវិតជាប្តីប្រពន្ធដែលមានចំណងប៉ុន្តែដល់ពេលឥឡូវគាត់លែងល្ងងទៀតហើយចង់បញ្ចប់អ្នកនរគ្នាតួប្រុសរបស់យើងគាត់ឲ្យលុយទៅកាន់អឃាតករនៅវិញហើយនាងស៊ន់ត្រូវបានអឃាតករចាប់រំលោភរហូតដល់ទៅជាឈួតអញ្ចឹងអ្នកនរគ្នា5ឆ្នាំក្រោយណាគេមានគ្រួសារមានប្រពន្ធមានកូនឯងគ្រាន់តែជាអ្នកសុំទានបាត់សតិឈួតវង្វេងតាមផ្លូវតែប៉ុណ្ណឹងអញ្ចឹងគឺចង់ឲ្យពេលវេលាត្រឡប់ក្រោយទៀតទេវតាថាឈប់ត្រឡប់ហើយត្រឡប់បានតែម្ដងទេវគ្គគេត្រឡប់ហើយកែខ្លួនបានវគ្គឯងត្រឡប់ទៅអត់បានខ្លាយទៅជាមនុស្សឈួត